ថ្ងៃនេះយើងរៀបចំឲ្យមកគ្រឿងទេបងប្អូនសម្រាប់កង់3ឆ្នាំ2020បាទម្ចាស់ដើមឆ្នាំជំនុំម៉ាស៊ីនតាំងបាទនេះយើងលេងពណ៌ពីរពណ៌បាទពណ៌នេះហៅពណ៌ពណ៌ខ្លាញ់ក្តាមនេះបងប្អូនទេទឹកបិចាបាទមួយយ៉ាងដែរបាទពណ៌នេះហើយកង់3ម្ចាស់គេលេងទ្វារបាទទ្វារកែឆ្នៃដល់ស្រុកខ្មែរទេបាទមានតែឆោងបងប្អូននៅទ្វារនេះបាទនេះឆោងបាទសូម20ស្អាតបងប្អូនណាឆ្នាំជំនុំដូចបាញ់តាបាទទេមកខាងមុខបាទតែយើងឡើងខ្ញាច្រើនចាក់ដើមគាត់មានជាអ្នករត់អាជីពទេគាត់គាត់ណាទីមកសម្រាប់ជំនាញវិការងារគាត់រត់ម្ដងមកកាបងប្អូនកង់បីសម្រាប់បងប្អូនគាត់ចង់បានកង់បីស្អាតស្អាតបាទអាយជិះមកមើលសិនក៏បានណាទិញដាច់បៃដោបងមើលបានទៀតបាទប្រភេទជំនាញ RD ហើយជំរំបានមកគឺស្អាតស្អាតទេបងប្អូនអើយបាទរៀបចំចំណាយយ៉ាពេលក្នុងការរៀបចំក្នុងការដុសខាត់ថាមួយទេបងប្អូនថាគាត់ចង់បានកង់បីស្អាតស្អាតចឹងប៉ុន្តែចង់បានទលីតម្លៃតម្លៃថោកថោកដូចជាងាយបានទេបងប្អូនថាបងស្រាប់របស់ថាស្អាតចឹងចឹងចាស់គឺធ្វើថាចឹងវាតម្លៃយ៉ាងខ្ពស់ចឹងបងប្អូនគាត់ចង់បានកង់បីស្អាតហើយមានការធានាជូនបាទទាំងតម្លៃសំរុំបាទទាំងម៉ាស៊ីនទាំងការរៀបចំស្អាតហ្នឹងបាទគឺមានអាហារយើងខ្ញុំប៉ុន្តែក៏ជូនសូមជូនដំណឹងដល់បងប្អូនមួយចំនួនដែរបាទគាត់ចង់បានតម្លៃធូរ